មន្ត្រីជាច្រើនគូនៃរដ្ឋាភិបាលកម្ពុជាបានលើកឡើងថាសមិ្រនកម្មអាស៊ានអាចជាបន្ទុកមួយដល់ជនក្រីក្រនៅក្នុងប្រទេសមួយចំនួនព្រោះសិនបែបប្រព័ន្ធគ omp ៀសង្គមនៃប្រទេសនោះមិនស៊ីចម្រូវ ឬមិនតន់បានរៀបចំឡើងឲ្យបានសំស្របនោះទេនៅក្នុងសិក្ខាសាលាស្ដីពីសមរណកម្មកូរយោបាយសង្គមនឹងការផ្ដល់សេវាគាំពីសង្គមជាមូលដ្ឋាននៅខេត្តស িম រៀបនៅព្រឹកថ្ងៃទី29ខែឧសភានេះឯកឧត្តមប៉ាជរមន្ត្រីយឹមឆៃលីប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទនៃប្រទេសកម្ពុជាបានមានប្រសាសន៍លើកឡើងថាសមរណកម្មនេះក្នុងឆ្នាំ2015ខាងមុខនេះអាចជាបន្ទុកមួយដ៏ជន់ក្រៃក្រោនៅក្នុងប្រទេសមួយចំនួនប្រសិនបើប្រព័ន្ធគាំពីសង្គមនៃប្រទេសនោះមិនស៊ីជ្រើ ឬមិនទាន់បានរៀបចំឡើងឲ្យបានសំស្របដូចជាការគម្ពីជនងីរងគ្រូបំផុតនឹងការលើកកម្ពស់សក្តានុពលពេញលិងរបស់យុវជននិងមនុស្សពេញវ័យក្នុងវិស័យកាងាឯកូដាំបានបញ្ជាក់ផងដែរថាពលរដ្ឋនិងប្រព័ន្ធគម្ពីសង្គមនេះរីកថាពិបាកកម្ពុជាមានចាក់ខុសវិស័យច្បាស់លាស់ នៅក្នុងការអនុវត្តគំណាយទ្រង់នានាដែលបានដាក់ចេញដោយបានសម្រភគ្រប់ខ្លួនក្នុងគ្របស្ថានភាពដែលអាចកើតមានឡើងដូចជាការបងកើតឡើងឲ្យមានបេឡាសន្តិសុខសង្គមមូលិទ្ធិសង្គមសុខាភិបាលដែលគ្របរំដាប់លើប្រជាជនក្រីក្រប្រមាណ60%ហើយជាពិសេសនោះគឺបានបងកើតឲ្យមានការិយាល័យច្រកចេញចូលតែមួយសម្រាប់ការគ omp ៀសង្គមនិងសេវាការងារហើយការិយាល័យមួយនេះបានរួមចំណែកដល់ស្រាយបញ្ហាប្រឈមដែលពាក់ព័ន្ធនិងការផ្តល់សេវាឲ្យចំគោលដៅជូនអ្នកក្រីក្រនិងងីរងគ្រូនិងការគ្រប់គ្រងព័ត៌មានតំណេយី តាមដានវិបត្តីការស្របសម្រួលសម្ព្រួរបវិញការវិធីដែលមានស្រាប់នៃការកសាងសមត្ថភាពអ្នកដឹកនាំរបស់រដ្ឋបាលមូលដ្ឋានក្រុមមន្ត្រីជាន់ខ្ពស់នៃប្រទេសចំនួន24នៅលើពិភពលោកដែលបានមកចូលរួមក្នុងសិក្ខាសាលានេះបានស្វែងរកការគ្រប់គ្រងចំពោះគោលការណ៍របស់រដ្ឋាភិបាលកម្ពុជាដែលបង្កើតឲ្យមានការយល័យច្បិចចង្ចោតតែមួយនៅក្នុងតាមមូលដ្ឋានហើយគេរំពឹងទុកថា ប្រទេសសេមសេចនឹងជ្រើសរើសវិធីបែបនេះផងដែរសូមបញ្ជាក់ផងដែរថាសិក្ខាសាលានេះបានប្រព្រឹត្តទៅរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី29ដល់ថ្ងៃទី31ខែឧសភាដែលមានមន្ត្រីជាន់ខ្ពស់នៃប្រទេសចំនួន24នៅលើពិភពលោកបានចូលរួមផងដែរ